បងមានដែរធ្លាប់ឆ្ងល់អត់ថាមិនបានម្ហូបដែលយើងញ៉ាំនៅខាងក្រៅវាអត់ឆ្ងាញ់ដូចម្ហូបដែលយើងធ្វើនៅផ្ទះយើងសម្រាប់មុខម្ហូបដែលយើងធ្វើនៅផ្ទះយើងទោះបីវាសាមញ្ញធម្មតាទាំងចានឆ្នាំងទាំងការធ្វើទាំងការរៀបចំវាមើលទៅសាមញ្ញក៏ប៉ុន្តែរសជាតិវាតែងតែឆ្ងាញ់សម្រាប់មនុស្សនៅក្នុងគ្រួសារជានិច្ចហើយញ៉ាំមានអារម្មណ៍ថាញ៉ាំត្រូវមាត់ហើយថ្និតមាត់ជាងដែលយើងទៅញ៉ាំខាងក្រៅចំពោះមូលហេតុដែលមុខម្ហូបដែលយើងចម្អិនញ៉ាំនៅតាមផ្ទះតែងតែមានរសជាតិឆ្ងាញ់សម្រាប់សមាជិកក្នុងគ្រួសារយើងជាងមុខម្ហូបដែលយើងទិញនៅក្រៅគឺដោយសារតែរាល់ការធ្វើពីមួយពេលទៅមួយពេលមេផ្ទះដែលគាត់ចម្អិនម្ហូបសម្រាប់គ្រួសាររបស់ពួកគាត់នឹងគឺតែងតែយកចិត្តទុកដាក់មិនថាការជ្រើសរើសគ្រឿងផ្សំយកមកធ្វើមិនថាការចម្អិនមិនថារសជាតិដែលយើងធ្វើឲ្យយើងចង់បានបែបណាគឺយើងតែងតែគិតគូរពីសមាជិកក្នុងក្រុមគ្រួសារជានិច្ចលើកឧទាហរណ៍ដូចអ្នកខ្លះគាត់ចេះញ៉ាំបន្លែនេះអ្នកខ្លះគាត់អត់ចេះញ៉ាំបន្លែនេះអ្នកខ្លះគាត់ចូលចិត្តបង់ជីនេះអ្នកខ្លះគាត់អត់ចូលចិត្តបង់ជីនេះអ្នកខ្លះគាត់ចូលចិត្តរសជាតិប្រៃអ្នកខ្លះគាត់ចូលចិត្តរសជាតិផ្អែមអញ្ចឹងសមាជិកក្នុងគ្រួសារហើយនឹងគ្រួសារយើងរៀងខ្លួននីមួយហ្នឹងគឺការញ៉ាំអត់ដូចគ្នាទេការចម្អិនមុខម្ហូបនីមួយសូម្បីតែការជ្រើសរើសបន្លែគ្រឿងក្រៅយកមកប្រើក៏អត់ដូចគ្នាដែរដូច្នេះហើយមុខម្ហូបដែលយើងធ្វើប្រចាំគ្រួសារនីមួយគឺតែងតែមានរសជាតិឆ្ងាញ់ជាងដែលយើងទិញក្រៅជានិច្ចដោយសារតែមេផ្ទះគាត់បានជ្រើសរើសគាត់បានសម្រិតសម្រាំងនៅរកគ្រឿងផ្សំរកបន្លែរករសជាតិដែលអ្នកនៅក្នុងផ្ទះគាត់ចូលចិត្តញ៉ាំបែបណាគឺមេផ្ទះតែងតែធ្វើតម្រូវចិត្តសមាជិកនៅក្នុងក្រុមគ្រួសារជានិច្ចដូច្នេះហើយទៅម្ហូបទាំងអស់ហ្នឹងពេលដែលធ្វើចេញមកហើយគឺតែងតែញ៉ាំទៅត្រូវមាត់ញ៉ាំថ្និតមាត់ជាងដែលមុខម្ហូបទិញនៅខាងក្រៅមកស្រាប់ដូចអ្នកផ្ទះខ្ញុំជាដើមអញ្ចឹងពេលណាដែលខ្ញុំរវល់ឬក៏ខ្ញុំហត់អត់បានធ្វើម្ហូបញ៉ាំខ្លួនឯងអញ្ចឹងទិញម្ហូបស្រាប់មកទោះបីទិញមកអស់ថ្លៃហើយមុខម្ហូបនឹងទំនោរមិនក៏ដោយដែរក៏ពួកគាត់អត់ចង់ញ៉ាំទេពេលខ្លះញ៉ាំហើយក៏ញ៉ាំតិចតួចអញ្ចឹងណាហើយសឹងតែពេលខ្លះអត់ចង់មានអ្នកលូកផងអញ្ចឹងហើយបានថាមុខម្ហូបប្រចាំគ្រួសារនីមួយវាមានរសជាតិវាមានចំណង់ចំណូលចិត្តខុសគ្នាមិនមែនថារាល់ម្ហូបដែលលក់នៅខាងក្រៅវាអត់មានរសជាតិឆ្ងាញ់ទេក៏ប៉ុន្តែការចូលចិត្តរបស់មនុស្សយើងម្នាក់ហើយនឹងគ្រួសារនីមួយគឺតែងតែខុសគ្នាជានិច្ចអញ្ចឹងពួកគាត់អ្នកលក់គឺគាត់តែម្នាក់អត់អាចតម្រូវចិត្តអ្នកញ៉ាំរាប់រយអ្នកបានទេសូម្បីតែពេលខ្លះសមាជិកនៅក្នុងគ្រួសារយើងឧទាហរណ៍មួយគ្រួសារមានសមាជិក10នាក់អញ្ចឹងក៏អ្នកទាំង10នាក់ហ្នឹងមិនប្រកាសថាពួកគាត់ញ៉ាំរសជាតិដូចគ្នាទាំងអស់ដែរអ្នកខ្លះចេះញ៉ាំបន្លែនេះអ្នកខ្លះអត់ចេះក៏មានអ្វីត្បិតតែនៅក្នុងគ្រួសារតែមួយដូចគ្នាក៏ដោយអញ្ចឹងវាពិបាកក្នុងការតម្រូវចិត្តមនុស្សឲ្យចូលចិត្តដូចគ្នាទាំងអស់ហើយឬក៏ធ្វើឲ្យត្រូវមាត់មនុស្សទាំងអស់គ្នានឹងឲ្យបានដូចគ្នា 100% គឺអត់នេះទេអត់ងាយទេក៏ប៉ុន្តែខ្ញុំជឿថាមេផ្ទះប្រចាំផ្ទះនីមួយគឺគាត់តែងតែគិតគូរបែងចែកហើយគាត់ជ្រើសរើសណាស់មុននឹងគាត់ធ្វើមុខម្ហូបអីមួយគឺគាត់មើលទៅលើសមាជិកក្នុងគ្រួសារសិនថាពួកគាត់ចេះញ៉ាំឬអត់អីឬអត់ចឹងណាអញ្ចឹងគាត់ធ្វើមិនឲ្យនៅត្រង់ចំណុចកណ្ដាលដើម្បីឲ្យធ្វើទៅញ៉ាំបានទាំងអស់គ្នាហើយត្រូវរសជាតិមួយដែលថាសមាជិកក្នុងគ្រួសាររបស់គាត់នឹងអាចញ៉ាំបានដូចខ្ញុំជាដើមអញ្ចឹងមុននឹងធ្វើអីមួយគឺពួកយើងគិតដល់សមាជិកក្នុងគ្រួសារថាពួកគាត់ចូលចិត្តអីអញ្ចឹងណាដូចមុខម្ហូបនេះជាដើមអញ្ចឹងប្តីខ្ញុំអត់ចូលចិត្តត្រីទេប៉ុន្តែដល់ពេលដែលខ្ញុំចង់ញ៉ាំត្រីអញ្ចឹងចង់ធ្វើមុខម្ហូបដែលធ្វើពីសាច់ត្រីឲ្យគាត់ញ៉ាំខ្ញុំត្រូវយកត្រីហ្នឹងយកទៅភ្លើយសាច់យកតែសាច់យកឆ្អឹងយកអីចេញទៅដើម្បីឲ្យគាត់ងាយស្រួលញ៉ាំទៅយកមកឆារបៀបឆាគល់សក្តិអីចេះគឺដឹងតែគាត់ញ៉ាំតែបើថាយកទៅស្ងោរឬក៏អីស្រស់អញ្ចឹងគាត់អត់ញ៉ាំទេត្រីហ្នឹងអញ្ចឹងបានថាមេផ្ទះម្នាក់គាត់ពិបាកមុននឹងធ្វើម្ហូបអីមួយគឺគិតគូរហើយជាពិសេសពេលដើរផ្សារហ្នឹងមុននឹងទៅផ្សារគិតជាស្រេចថាធ្វើម្ហូបអីពេលខ្លះអត់បានគិតទុកមុនទៅដល់ផ្សារហើយដើរទៅដើរមកពី3ត្រឡប់នៅរនឹកមុខម្ហូបធ្វើអត់បានក៏មានដែរអញ្ចឹងហើយពិបាកមិនថាតួនាទីជាមេផ្ទះជាមេគ្រួសារឬក៏តួនាទីជាអ្នកលក់ឯងគឺសុទ្ធតែមានទំនួលខុសត្រូវខ្ពស់ដូចគ្នាដូចខ្ញុំលក់អវ៉ាន់រាល់ថ្ងៃគឺខ្ញុំតែងតែគិតគូរមែនទែនគិតគូរដល់អ្នកទិញគិតគូរដល់អ្នកញ៉ាំ
ព្រោះអីខ្ញុំក៏ញ៉ាំខ្លួនឯងដែរហើយខ្ញុំទិញមកលក់នេះក៏ខ្ញុំត្រូវការលក់វាដើម្បីលក្ខណៈថាយើងនៅបានយូរវែងមានចំណូលពីវាដើម្បីយកមកចិញ្ចឹមក្រុមគ្រួសាររបស់យើងបន្តទៀតហើយអ្នកទិញតពីខ្ញុំទៅពួកគាត់យកទៅធ្វើញ៉ាំហើយធ្វើលក់យកគ្រឿងយកអីទៅបោះលក់បន្តអញ្ចឹងគឺខ្ញុំត្រូវរើសគុណភាពអវ៉ាន់ដែលល្អដែលមានស្តង់ដារដែលអ្នកទិញគាត់យកទៅហើយគាត់អាចយកទៅលក់បន្តបានលុយចំណេញដើម្បីចិញ្ចឹមក្រុមគ្រួសារពួកគាត់បន្តទៀតហើយខំធ្វើទីផ្សារដើម្បីឲ្យមានអ្នកស្គាល់ឲ្យពួកបងដែលគាត់ទិញអវ៉ាន់ពីខ្ញុំយកទៅបោះដុំលក់រីបន្តគាត់អាចលក់ចេញបានដោយស្រួលដោយធូរអញ្ចឹងណាអញ្ចឹងវាមានទំនួលខុសត្រូវជានិច្ចសម្រាប់យើងជាមេគ្រួសារយើងជាមេផ្ទះយើងជាអ្នកលក់ដូរនឹងក៏ដូចគ្នាដែរគឺត្រូវមានទំនួលខុសត្រូវជានិច្ចនៅក្នុងតួនាទីរបស់យើងរៀងខ្លួនអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការគ្រឿងផ្សំបង្អែមព្រើតជីកម្មដែលមានគុណភាពល្អតម្លៃសមរម្យគឺបងប្អូនកុំភ្លេចអាចខមងពីខាងខ្ញុំបានណាខាងខ្ញុំមានលក់បោះដុំនឹងរាយរាល់បង្អែមព្រើតជីកម្មគ្រឿងសម្រាប់យកទៅធ្វើសបកដបសបកអីគឺយើងមានបោះដុំនឹងលក់រាយទាំងអស់សម្រាប់បងប្អូន25ខេត្តក្រុងអាចដាក់ខមងបានទីតាំងរបស់ខ្ញុំផ្ទាល់គឺនៅភ្នំពេញណាហើយបងប្អូនខមងអវ៉ាន់ចេញពីខាងផ្ទះបាយម៉ាក់លីទៅធានាជូននៅទំនុកចិត្តបងប្អូនអាចទុកចិត្តអាចជឿជាក់ជាមួយនឹងខាងផ្ទះបាយម៉ាក់លីបានព្រោះអ្នកលក់នេះស្មោះត្រង់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាអាចជឿជាក់ទៅលើគុណភាពដែលអ្នកលក់ជ្រើសរើសយកមកលក់បងប្អូនអាចញ៉ាំបានដោយទំនុកចិត្តបំភ័យខ្លាចប៉ះពាល់សុខភាពទេសូម្បីតែជ័រដែលយើងយកមកផ្លុំស្ហឺសបកដបមានជ័រអន់មានជ័រល្អអញ្ចឹងអ្នកលក់សុខចិត្តរើសយកលក់តម្លៃដែលរៀងថ្លៃប៉ុន្តែញ៉ាំហើយអត់ប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់